Hai cái đời sụt đây là tỏ khía mà chụp cho mùi này admin mà đòn đi đấy hai phần sân chỉ là tỏ khía na miền chìm nạp và rong rồi môi co sờ lạnh ca sầm bài rừng rồi bởi admin công plei chơi bao mà chạy miền mà nằm mùi phong na chẳng có mọi khắp bên nơi tỏ khía yếu dương chốt đỏ sạch rừng dương đòi tới khi chỉ cà đi cam biển đồng rai môn là công đã tơ tại tơ ban rô khơi nơi ti bị dột ca chỉ vô rai hạ đôi chỉ cục bông đầm nà ca tơ giang rồi luôn thì mà bùng rong để bàn pam bờ bàn này môn là công cư nô ai ca rồi là ca trong chăm đôi chư chạp môn dân ngọc bông chạp đam chỉ mùi nâng ca trong chăm đầu mình cái đây sau cực bỏ niềng quanh tây ta đi chân đi tay tại lịch lang chỉ nhật nhọp nơi không ca trong chăm đầu mình cái đây sau cực bỏ lục sray nô hai pra hai chỉ mùi hai để niềng chư diêm đa ca trong chăm rồi bỏ niềng làng quanh đời xa tại niềng trên mình nét đây lục sray tục chất bộ nâng băng phải dạng khăng niềng miên phiệp hơi khai dạng khăng chỉ bộ lực phiệp đài tha mà nô đài niềng sờ lạnh ách nâng thọp chia diêm sầm lạp niềng với bao mà nô đầm miên làm lại mà nè nô ách nâng trời kê choประกันแต่งอายุตุทัวលោកស្រីបានរងរបួសយ៉ាងធ្ងន់ធ្ងរនៅក្នុងគ្រោះថ្នាក់មួយនៅពេលដែលនាងបានភ្ញាក់ដឹងខ្លួនឡើងនាងគ្មានការចងចាំអ្វីទាំងអស់ហើយមនុស្សគ្រប់គ្នានៅជុំវិញខ្លួននាងបាននិយាយថាមនុស្សម្នាក់នោះបានព្យាយាមសម្លាប់នាងក្រោមស្ថានភាពបែបនេះនាងនឹងគិតសន្មត់ដោយធម្មជាតិថាមនុស្សម្នាក់នោះព្យាយាមសម្លាប់ខ្ញុំហើយខ្ញុំប្រកាសជាបាត់បង់ការចងចាំដោយសារតែការតក់ស្លូតហើយដោយសារតែម្ដាយរបស់នាងក៏បាននិយាយបែបនោះដែរនាងរឹតតែជឿជាក់លើរឿងនោះខ្លាំងជាងមុនទៅទៀតយ៉ាងណាមិញនាងមិនចង់ចាត់ទុកម្ដាយបង្កើតដែលនៅរស់របស់នាងថាជាមនុស្សផុតផោនោះទេប៉ុន្តែនាងក៏ចង់ស៊ើបអង្កេតលើរឿងដែលថាអតីតរាជិនីបានធ្លាប់ព្យាយាមធ្វើបាបនាងនោះដែរអាត្មានិយមមែនលោកម្ចាស់កាលនោះលោកស្រីមានអាយុទៅតែ11ឆ្នាំប៉ុណ្ណោះនោះជាអាយុមួយដែលគ្រាន់តែមើលថែខ្លួនឯងក៏ជាបន្ទុកធ្ងន់ធ្ងរណាស់ទៅហើយលោកម្ចាស់ក៏លេចមុខជាញឹកញាប់នៅក្នុងការចងចាំដ៏មានក្តីសុខរបស់នាងដែរខ្ញុំឬវាបង្ហាញឲ្យឃើញថានាងទុកចិត្តនិងពឹងផ្អែកនិងស្រឡាញ់លោកម្ចាស់ខ្លាំងប៉ុណ្ណាដូច្នេះប្រហែលជាប្រសិនបើលោកម្ចាស់ជជែកជាមួយនឹងលោកស្រីដោយផ្ទាល់អំពីរឿងរ៉ាវកាលនោះខ្ញុំឲ្យជជែកពីរឿងហ្នឹងដោយផ្ទាល់ហើយពេលហ្នឹងទូប្រុសក៏បានកលេចឃើញទូស្រីយើងកំពុងតែណាត់ជួបជាមួយនឹងណាម្នាក់ធ្វើឲ្យទូប្រុសយើងខឹងជាខ្លាំងអើយកំពុងប្រចាំហ្នឹងដូច្នេះលោកម្ចាស់លោកមិនបានស្ដាប់ពាក្យដែលខ្ញុំបាននិយាយសំបីតែមួយម៉ាត់ទេមែនទេតែដឹងទេថាមានរឿងល្ខោនអ្វីកំពុងតែសម្ដែងនៅក្នុងរោងល្ខោននោះនាពេលថ្មីនេះរឿងវីរៈបុរសខ្ញុំបានឮថាវាជារឿងកាលពីសម័យបុរាណដែលមានសម័យមានសត្វទេពប៉ុន្តែការសម្ដែងល្ខោនគ្រាន់តែជារឿងបាំងមុខប៉ុណ្ណោះមើលពីខាងក្រៅវាជារឿងល្ខោនមែនប៉ុន្តែតាមពិតទៅវាជាការសម្ងាត់ដែលគ្រប់គ្នាសុទ្ធតែដឹងថាពួកអភិជនប្រើប្រាស់វាសម្រាប់ការជួបជុំសម្ងាត់បាទលោកម្ចាស់មិនដឹងទេឬហើយទូប្រុសក៏បានសម័យនៅពេលដែលទូស្រីមកមើលឲ្យឈ្មោះ SL ណែកំពុងប្រច័ណ្ឌគេនេះអូយកំពុងប្រច័ណ្ឌនេះអ្នកមកដល់ហើយសង្ឃឹមថាការធ្វើដំណើររបស់អ្នកមិនលំបាកពេកទេខ្ញុំមិនន័យទេដោយសារតែអ្នកប៉ុន្តែខ្ញុំមានការលំបាកបន្តិចបន្តួចក្នុងការបញ្ចុះបញ្ចូលឲ្យគេជឿថាខ្ញុំចាក់ចេញដោយស្ងប់ស្ងាត់អរគុណស្រាទំពាំងបញ្ជូរនេះគឺចុះការទិញភូមិគ្រឹះក្នុងរាជាណាចក្ររួចរាល់ហើយឬនៅអូហូអ្នកពិតជាមិនទុកពេលឲ្យខ្ញុំដកដង្ហើមតតែសោះមែនទេខ្ញុំដូចជាអន់ចិត្តបន្តិចហើយណានិយាយឲ្យចំទៅការទិញភូមិគ្រឹះនោះទទួលបានជោគជ័យហើយបើសិនជាអ្នកកាន់អាគីតាហើយទៅរកកន្លែងដែលមានសរសេរលើកាក់នេះគេនឹងប្រគល់បានកម្មសិទ្ធិភូមិគ្រឹះឲ្យអ្នកហើយនេះគឺជាអត្តសញ្ញាណប័ណ្ណនិងលិខិតបញ្ជាក់អត្តសញ្ញាណដែលអ្នកបានសុំធ្វើបានល្អណាស់ខ្ញុំនឹងផ្ញើប្រាក់ឈ្នួលរបស់អ្នកទៅសហគមន៍តាមរយៈអ្នកបម្រើស្រីរបស់ខ្ញុំនៅថ្ងៃស្អែកខ្ញុំរីករាយណាស់ដែលបានជួយទូស្រីក៏បានស្ងាត់បន្តិចឬក៏បាននិយាយថាតើវ៉ែនតារបស់អ្នកនៅឯណាមើលទៅរឿងល្ខោនចាប់ផ្ដើមហើយការពីយូរលង់ណាស់មកហើយមានសត្វដ៏វិសុទ្ធដែលបានការពារពិភពលោកនេះមនុស្សទូទៅបានហៅពួកគេថាជាសត្វទេពដោយចាក់ចេញមកពីពិភពមួយផ្សេងទៀត
ពួកគេមានអំណាចខ្លាំងក្លាលើសលប់ជាងមនុស្សនិងពូជសាសនាបិសាចទៅទៀតវាជារឿងរ៉ាវរបស់ Hellos ដែលជាសត្វទេពចុងក្រោយនិងគូស្នេហ៍របស់គេ Elvan ដែលជាមនុស្សលោកវាជារឿងល្ខោនដែលគួរឲ្យចាប់អារម្មណ៍ណាស់ទោះជាយ៉ាងណាក៏ដោយមិនស្វែងរកអំណាចធំធេងឬត្រួតត្រាលើមនុស្សទន់ខ្សោយពួកគេបានខិតខំប្រឹងប្រែងដើម្បីថែរក្សាលំនឹងនិងសន្តិភាពនៃពិភពលោកនេះជារឿងរ៉ាវអំពីរបៀបដែល Hellos ដែលធ្លាប់តែមានចិត្តស្អប់ខ្ពើមមនុស្សលោកបានសន្សឹមបើកបេះដូងរបស់គេហើយខិតជិតស្និទ្ធជាមួយនឹង Elvan ទូស្រីក៏បានឮសំឡេងអ្វីដែលឮរៀងស៊ុបសៀវហើយទូស្រីក៏បាននិយាយថាខ្ញុំប្រហែលជាឮសំឡេងស្ត្រីម្នាក់កំពុងយំចាំបន្តិចតើសំឡេងនេះអាចទេជារោងល្ខោននេះគឺជាកន្លែងបែបនោះឯងជាកន្លែងដែលគូស្នេហ៍លួចលាក់ជួបគ្នានិងចែករំលែកក្តីស្រឡាញ់អុយសើចមែនវាជាកន្លែងដ៏ឥតខ្ចោះសម្រាប់សំណើរបស់លោកស្រីនោះហើយជាមូលហេតុដែលរឿងល្ខោននេះមានឆាកប្រយុទ្ធគ្នាច្រើនយ៉ាងនេះឆាកល្ខោនចាំបាច់ទៅតែមានសំឡេងខ្លាំងដើម្បីលុបសំឡេងចេញពីបន្ទប់សម្រាកនោះហើយប្រូវិញក៏បានកលេចមើលមុខទូស្រីរបស់យើងតែក៏មើលមុខគូស្រីរបស់យើងគឺឡើងអៀនហ្មងសើចអូហូយប្រែអើយពិតជាអាម៉ាស់ណាស់គឺជារឿងអ្វីដែលផ្ទៃមុខរបស់នាងកំពុងតែបង្ហាញមិននឹកស្មានថាមនុស្សដែលភ្ញាក់ផ្អើលនឹងរឿងបែបនេះបើជាមានកម្រោះបង្កើតរឿងអាស្រូវជាមួយនឹងបរិសុទ្ធជាច្រើនអ្នកនោះតែអ្នកមានផែនការផ្សេងទៀតទេបន្ទាប់ពីលេងលះរួចគឺដំបងឡើយកុំមើលទៅខាងនោះអីមើលមកខ្ញុំមកចាប់ពីពេលនេះតទៅសូមផ្ដោតអារម្មណ៍តែលើការសន្ទនារបស់ពួកយើងបានហើយដំបងខ្ញុំកំពុងតែគិតចង់ចាប់ផ្ដើមអាជីវកម្មមួយខ្ញុំនៅមិនទាន់សម្រេចចិត្តនៅឡើយទេថាអាជីវកម្មប្រភេទណាអ្នកចង់មានន័យថាដោយខ្លួនឯងមិនទេតើរៀបចំដើមទុនរួចរាល់ហើយឬនៅខ្ញុំមានផែនការធ្វើវាក្នុងពេលឆាប់នេះខ្ញុំនឹងត្រូវការជំនួយអំពីអ្នកដើម្បីរកដើមទុននោះបើអញ្ចឹងរឿងរ៉ាវនៃការធ្វើដំណើរកម្សាន្តទៅកាន់ប្រទេសផ្សេងរបស់ខ្ញុំគួរតែអាចជួយបានខ្លះអូខេណាស់បងប្អូនរឿងរបស់យើងក៏បានមកដល់ទីបញ្ចប់ហើយអញ្ចឹងអរគុណច្រើនបាយបាយជុំមាត់